មួយរយៈមុនសាំងឡើងថ្លៃប៉ុន្តែឥឡូវរៀងចុះថ្លៃហ្នឹងមែនទេប៉ុន្តែសម្រាប់ខ្ញុំខ្ញុំនៅតែ review ប្រភេទឡានអគ្គិសនីសុទ្ធដដែលចាំបងនេះគឺជារថយន្ត Maextro F800 គឺជាប្រភេទរថយន្ត sedan និយាយទៅគឺទំនើបទាន់សម័យស៊ីវិល័យខ្លាំងមែនតើណាបងបងហើយចំពោះមួយគ្រឿងនេះដែរគឺជាប្រភេទអគ្គិសនីសុទ្ធបងបងចំពោះ Maextro F800 នេះគឺមានពីរ option មានសាំងលាយអគ្គិសនីហើយនិងអគ្គិសនីសុទ្ធហើយចំពោះ option ដែលយើងយកមកនេះគឺប្រភេទអគ្គិសនីសុទ្ធបងបងបាននិយាយពីប្រព័ន្ធសុវត្ថិភាពវិញមិននិយាយហ្មងមើលតែកាមេរ៉ាគឺថាដឹងហើយមកចំហៀង4មកចំហៀង4សូម្បីតែកញ្ចក់នេះក៏ជាប្រភេទកាមេរ៉ាដូចគ្នាឥឡូវបងបងកុំខាត់ទៅយើងមកមើលផ្នែកខាងក្នុងវិញនេះបងបងចំពោះ interior ផ្នែកខាងក្នុងគឺថាកាន់តែទាន់សម័យថែមទៀតនេះគឺថាចេញមកបែប luxury ខាតែម្ដងបងខែបើកម្រិតច្បាស់វិញគឺថាច្បាស់ 4K តែម្ដងកាមេរ៉ានេះបងបងនេះនិយាយមុនគឺថាខ្ញុំស្រឡាញ់ខ្លាំងមែនទែនហើយចំពោះអេក្រង់វិញគឺថាភ្ជាប់គ្នាតែម្ដងបងបងនេះមានដូចជា valence cup holder ហើយប្រភេទកៅអីនេះគឺថាធំទូលាយខ្លាំងមែនទែនជាគឺមានខ្សែក្តៅត្រជាក់ផងតែបងមកឥឡូវបងបងកុំខាត់ទៅយូរទៅមើលផ្នែកខាងក្រោយវិញខាងមុខអែមប៉ុណ្្នឹងឯងចិត្តតម្រុំផ្នែកខាងក្រោយទៀតទាំងទាំងតែនេះបងបងចេះផ្នែកខាងក្រោយគឺកាន់តែពិសេសថែមទៀតហើយខ្ញុំនិយាយមែនគឺថាអែមខ្លាំងមែនទែនឡាយជាមួយនឹង form ការឈើឡហើយនេះគឺជាកូនទូរស័ព្ទដែលយើងអាចធ្វើការបញ្ជាទៅលើ option ផ្សេងៗនៅក្នុងរថយន្តបានទាំងមួយផងដែរហើយចំពោះផ្នែកខាងក្រៅនេះគឺបងបងអាចធ្វើការតម្លាក់ slide ហើយជាកន្លែង movie private ហ្មងណាបងបងនិយាយទៅគឺមានភាព privacy ខ្លាំងមែនទែនហើយក៏មានដូចជាពណ៌ផ្កាយផងដែរនិយាយទៅអ្វីដែលខ្ញុំរៀបរាប់នេះគ្រាន់តែជា option ទូចបំផុតហ្មងនិយាយទៅខ្ញុំអត់រៀបរាប់អស់ហើយតែបងបងអត់មានអីឆ្ងល់ដែលត្រូវសួរខ្ញុំអញ្ចឹងណាអញ្ចឹងសម្រាប់បងបងដែលមានចំណាប់អារម្មណ៍គឺបងបងអាចមកមើលផ្ទាល់បាននៅទាំង51 Auto តម្លៃគឺធម្មតាហើយមកស្ដាយណាបងបងអរគុណ។